គឺណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតន៍គឺមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាខ្ពង់ខ្ពស់លលោសូមក្រាបនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះគឺថ្ងៃទី7ខែឧសភាឆ្នាំ2026សម្រាប់ព្រះសង្ឃទូទាំងប្រទេសគឺត្រូវបើកបបិសនការសិក្សាហើយទឹកដីវត្តព្រៃពុះខ្ញុំគណៈអាត្មាក៏ណាមានការបង្រៀនព្រះសង្ឃដោយជួលគ្រូមកបង្រៀនជារៀងរាល់ថ្ងៃបងគឺលោកគ្រូបង្រៀនគាត់បង្រៀនពេលព្រឹកនៅវត្តលវីហើយពេលថ្ងៃមកបង្រៀននៅវត្តព្រៃខ្ពស់ហើយដូច្នេះអាត្មាភាពខ្វះខាតនៅសម្ភារៈសិក្សាបងហើយនឹងបច្ច័យ4ឬក៏ភេទជ្ជៈទៀតឬក៏បច្ច័យសម្រាប់ឧបត្ថម្ភជួយដល់គ្រូបង្រៀនប្រចាំខែញោមញាតណាបងចម្រើនពរញាតិញោមទាំងក្នុងក្រៅប្រទេសដែលញោមបានទស្សនាតាមคลิปវីដេអូនេះញាតិញោមដែលមានសទ្ធាអាចតាក់ទងមកតាមឆាតឬក៏តាម channel YouTube ខ្ញុំគណៈអាត្មាភាពផ្ទាល់ណាតាម page ញោមញាតណាបងដែលជ្រះថ្លានមោទនានឹងជួយឧបត្ថម្ភទៀតណាបងសម្រាប់នៅទឹកដីវត្តព្រៃពុះខ្ញុំព្រះអង្គខ្ញុំគណៈអាត្មាចំណាយប្រចាំខែទៅលើគ្រូបង្រៀនផងបច្ច័យ4ចង្ហាន់ភេទជ្ជៈគឺចង្ហាន់ណាព្រឹកថ្ងៃត្រង់និងងាកហើយភ្លើងទៀតប្រចាំខែហើយខែនេះភ្លើងអស់ជាង$100បងអញ្ចឹងសូមចម្រើនពរសូមបណ្ឌបាតញោមបងសូមបណ្ឌបាតបងណាញោមបានទស្សនាហើយស្គាល់ខ្ញុំគណៈអាត្មាញោមញាតនៅភ្នំពេញទូទាំងបរិយាជានិច្ចកម្ពុជាដែលស្គាល់តាម page តាម channel YouTube ខ្ញុំគណៈញោមញាតប្រុសស្រីដែលរស់នៅក្រៅប្រទេសដូចនៅសហរដ្ឋអាមេរិកណានៅប្រទេសបារាំងញូហ្សេឡង់ឬក៏កូរ៉េជប៉ុនណាញោមញាតនៅឡុងប៊ិចនៅសាវខេឡៃណានៅម៉ានីសាតាអាឡាស្កាឬក៏ញោមញាតនៅតិចសាសទាំងអស់ញាតិញោមដែលស្គាល់ឬក៏ញោមញាតស្គាល់ទឹកដីវត្តព្រៃខ្ពស់នេះទាំងអស់បងសូមចម្រើនពរបណ្ឌបាតញោមទាំងក្នុងក្រៅប្រទេសបងហើយជាទីបញ្ចប់ខ្ញុំព្រះអង្គខ្ញុំកណាសូមខមាទោសនិងសូមប្រគេនពរប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គនឹងជូនបុណ្យដល់ញោមញាតប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសសូមបានទទួលសម្ប្រកបតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះនិព្វានញោមញាតប្រាថ្នានៅសម្បត្តិណាសូមបានសម្រេចដូចបំណងបងប្រាថ្នាទាំងសូមអរព្រគុណនិងអរគុណមុននឹងបញ្ចប់វីដេអូនេះសូមញោមញាតនឹងសន្តាប់ប្រសងដែលចូលរៀនទៀតណាដល់លើដល់បល័យវេជិកោហើយបងសូមចម្រើនពរអរគុណសូមស្ដាប់ដូចតទៅទៀតណាបងសូមអនុមោទនាទាំងHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
วัจจานังเกี่ยวกับมาปราศน์ไอ้กันกาไปเลยจานาคาวัจจานังเมตยังเตเอกาวัจจานังวายแก้ววัจจานังวายวัจจานังสัพพะจำนวนเต็มนาเอกาวัจจานังโดยเวลาโดยสัพพะวัจจานังสัพพะจำนวนเต็มนาแก้ววัจจานังโดยเวลาโดยสัพพะวัจจานังสัพพะจำนวนเต็มวายจำนวนเวลาจันมวยมวยอาเมตีบองฟังกันจงใจแม่อาตาวิความวิความโนเราเป็นโกเมตาบนตัวเกิดเลยโยอันโยเรียเอตานังมาเอตานังพันโนเราจะโกเมตีตัวคือเอกวัจนะบนตัวเมตาปีเกิดเลยอันเอกนาสัตมังเมตวัจนะเมตาปีคือโยโยแม่นาโตปัจจุบันเมตาปีตัวคือเลยโยมพระธรรมาอันโยมพระเตยาพระเตยาจักการพระจักรไปพระจักรพระจักรไปจักการพระจักรไปพระโสพระจักรไปอายตนะนิพพานสัตตมะโตปิอาคาเกติเตสัมมานาตาอายตนะนิพพานจงเกียรติภาลัยจงทัพสังสีบงกองเนียมาสังสัตตมะนามิปัสสังจงเป็นสัมมาจงเป็นพระเราก็เลยความเป็นพระเราก็เลยความปัตตมะเอกวัจจนะเตพระจารีเทโอวัจจนะโยพระจารีจังไรทุกยะเอกวัจจนะอังพระตานักกัญญาอนัจจปัวเทโอวัจจนะโยพระตานักกัญญาอนัจจปัวจังไรทุกยะเอกวัจจนะเทพระตาตัณหาตัณหาคือได้ต่อให้ครบทุกแต่เมียนเทโอวัจจนะเทพระตาตัณหาตัณหาคือได้ต่อให้ครบทุกแต่เมียนจังไรจัตุสัยเอกวัจจนะสัมปทาอนันตนานัจจปัวเทโอวัจจนะนันทนาอนันตนาพระมิจฉาปัจจัยจังไม่เอกวัจจนะสัมปทาอภิกเจนให้ครบทุก